លោកយាយនឹងចៅទាំង4នាក់របស់គាត់នៅក្នុងភូមិដ៏តូចមួយលោកយាយចាស់ម្នាក់ឈ្មោះយាយសាយពេលព្រលឹមស្រាងៗលោកយាយសាយបានត្រៀមខ្លួនរួចជាស្រេចដើម្បីមើលថែចៅទាំង4របស់គាត់លោកយាយសាយគិតចំពោះខ្លួនឯងថាដល់ពេលដាស់ស្វាតូចឲ្យក្រោកពីដំណេកហើយលោកយាយដាស់ចៅថ្នមថាចៅអើយភ្ញាក់ឡើងថ្ងៃរចាំងគូតហើយចៅប្រុសច្បងឈ្មោះភក្ត្រាងងុយដេកចាំ5នាទីទៀតលោកយាយក្រោកឡើងមកនាំគ្នាញ៉ាំអាហារពេលព្រឹកហើយមិនគ្រាន់តែជាអាហារពេលព្រឹកទេវាជាពេលវេលាដែលត្រូវសើចសប្បាយនិងក្តីស្រឡាញ់ទៀតផងចៅស្រីតូចឈ្មោះមូនីរតនិយាយថាលោកយាយបបរនេះគឺមានរសជាតិឆ្ងាញ់ណាស់លោកយាយសាយឆ្លើយថាព្រោះបបរនេះយាយចំអិនវាដោយក្តីស្រឡាញ់លោកយាយសាយប្រាប់ចៅថាចៅមកជួយយាយស្រោចទឹកបន្លែទាំងអស់គ្នាមកចៅប្រុសទី2ឈ្មោះតារាតើយើងអាចប្រើទុយោបានទេលោកយាយសាយសើចកុំប្រើទុយោអីស្រោចវានឹងប៉ោតដែលមានក្បាលបោយនេះបានហើយព្រោះកុំឲ្យទឹកលិចបន្លែពេលរសៀលជាពេលដែលលោកយាយសាយប្រាប់ចៅឲ្យចូលគេងចៅស្រីពៅមូនីរតយំយាយនិយាយរឿងឲ្យអូនស្ដាប់លោកយាយសាយបាននិយាយរឿងពីនេះពីនោះឲ្យចៅស្ដាប់ពួកគេក៏គេងលក់អស់ទៅលោកយាយសាយប្រាប់ថាតោះចៅជួយយកត្រីទៅលក់នៅផ្សារចៅប្រុសទី3ឈ្មោះវឌ្ឍតាណាលោកយាយដាក់ត្រីក្នុងកន្ទោមកចាំខ្ញុំយួរលោកយាយសាយនិយាយថាកុំដាក់ច្រើនពេកចៅយួរវាមិនរួចទេលោកយាយសាយប្រាប់ថាហាន់ស្លឹកខ្ទឹមមិនមែនហាន់ម្រាមដៃទេចៅកណ្ដាលឈ្មោះតារាសើចអូស្ទើរតែដាច់ក្រចកហើយយាយអើយចៅស្រីមូនីរតប្រាប់យាយថាលោកយាយទឹកត្រជាក់ណាស់លោកយាយសាយតបថាទឹកត្រជាក់ធ្វើឲ្យចៅរឹងមាំដូចយាយចឹងណាចៅស្រីពៅលោកយាយពេលពួកយើងធំឡើងពួកយើងនឹងមើលថែលោកយាយវិញហើយលោកយាយសាយញញឹមនេះហើយជាអ្វីដែលយាយចង់បានលោកយាយសាយខ្សឹបគេងឲ្យលោកណាចៅសំណប់តូចរបស់យាយចៅស្រីងងុយដេកខ្ញុំស្រឡាញ់លោកយាយខ្លាំងណាស់សូមអរគុណសម្រាប់ការទស្សនាវីដេអូនេះ